ម្តេចតេជោហ៊ុនសែនប្រកាសថានៅពេលអស់បកប្រឆាំងមួយនៅមានបកប្រឆាំង5ទៀតដែលនឹងកើតឡើងនាពេលឆាប់ៗនេះសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីដ៏មានឥទ្ធិពលរបស់កម្ពុជាបានប្រកាសថានៅពេលអស់បកប្រឆាំងមួយនៅមានបកប្រឆាំង5ទៀតដែលនឹងកើតមានឡើងនៅពេលឆាប់ៗនេះហើយសម្តេចតេជោបានថ្លែងថាបច្ចុប្បន្ននេះកម្ពុជាមានគណៈបកនយោបាយច្រើនណាស់ដែលកំពុងធ្វើសកម្មភាពក្រៅពីនេះប្រមុខរាជរដ្ឋាភិបាលកម្ពុជាដែលមានបទពិសោធន៍យ៉ាងចាស់វស្សាខាងផ្នែកនយោបាយនោះបានអះអាងថាកម្ពុជាបច្ចុប្បន្ននេះគឺជាឋានសួគ៌លោកីយ៍របស់គណៈបកនយោបាយផងដែរសម្តេចតេជោហ៊ុនសែនមានប្រសាសន៍យ៉ាងដូចនេះថាប៉ុន្តែសូមបញ្ជាក់បើរំលែកបាក់មួយបាក់5ទៀតចូលចំនួនបានសង្កេតថាពីបាក់2ឡើងបាក់6នៅក្នុងសភានេះវានឹងកើតនៅពេលមិនយូរប្រហែលនៅពេលកមុខនេះប្រឹងមាញ់មិនឃើញអាសាឃើញសារព័ត៌មានចុះផ្សាយអំពីបញ្ហាការកែច្បាប់មួយចំនួនព្រោះក៏នៅកម្ពុជាមានបកនយោបាយរອບសិតវាជាឋានសួគ៌លោកីយ៍នៃបកនយោបាយហើយវាក៏ជាសានទួលោកីនៃអង្គការក្រៅរដ្ឋាភិបាលដែរអង្គការក្រៅរដ្ឋាភិបាលដែរការមានប្រសាសន៍ខាងលើនេះរបស់សម្តេចតេជោហ៊ុនសែនត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី11ខែតុលាឆ្នាំ2017នេះក្នុងឱកាសអញ្ជើញជួបសំណេះសំណាលជាមួយគណៈកម្មការនីប្រមាណ 20,000 នាក់មកពីរោងចក្រចំនួន11នៅតាមបណ្ដោយផ្លូវវែងស្រេងក្នុងខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញក្រៅពីការមានប្រសាសន៍ដោយសម្លេងធ្ងន់ធ្ងរខាងលើនេះសម្តេចនាយករដ្ឋមន្ត្រីក៏បានថ្លែងប្រតិកម្មជាមួយគណៈបកប្រឆាំងផងដែរដែលបានរិះគន់ថាសម្តេចដឹកនាំយូរយូរទៅឲ្យប្រជាពលរដ្ឋធ្វើតែការងារបម្រើឲ្យគេហើយសម្តេចថានៅលើពិភពលោកនេះគ្មានប្រទេសណាដែលមានប្រជាពលរដ្ឋសុទ្ធតែជាសេដ្ឋីទាំងអស់ឬថៅកែទាំងអស់នោះឡើយសូម្បីតែប្រជាពលរដ្ឋអាមេរិកក៏ត្រូវតែស៊ីឈ្នួលធ្វើការឲ្យគេដែរពាក់ព័ន្ធនឹងការរំលាយគណៈបកនេះក្រុមមេធាវី5រូបរបស់ក្រសួងមហាផ្ទៃបានដាក់ពាក្យបណ្ដឹងទៅកម្មតឡាការកំពូលនៅថ្ងៃទី6ខែតុលាឆ្នាំ2017ដើម្បីប្តឹងស្នើសុំរំលាយគណៈបកសង្គ្រោះជាតិដោយយោងតាមពាក្យបណ្ដឹងរបស់គណៈបកហ្វុនស៊ីមពេចរបស់សម្ដេចក្រមព្រះនិងគណៈបកយុវជនកម្ពុជារបស់លោកពេជ្រស្រស់សូមជម្រាបថាកាលពីថ្ងៃទី4ខែតុលាឆ្នាំ2017ប្រធានគណៈបកយុវជនកម្ពុជាលោកបិចស្រស់បានដាក់ពាក្យបណ្ដឹងស្នើសុំរំលាយគណៈបកសង្គ្រោះជាតិទៅកាន់ក្រសួងមហាផ្ទៃក្នុងពាក្យបណ្ដឹងរបស់គណៈបកយុវជនកម្ពុជាបានរៀបរាប់ថាសំណើសុំក្រសួងមហាផ្ទៃចាត់នីតិវិធីប្តឹងទៅតុលាការកំពូលដើម្បីរំលាយគណៈបកសង្គ្រោះជាតិស្របតាមច្បាប់ស្ដីពីគណៈបកនយោបាយជាធរមានព្រោះតែគណៈបកសង្គ្រោះជាតិបានប្រព្រឹត្តអំពើក្បត់ជាតិនៅល្ងាចថ្ងៃទី5ខែតុលាឆ្នាំ2017គណៈបកហ្វុនស៊ីមពេចរបស់សម្ដេចក្រមព្រះរដ្ឋមន្ត្រីរដ្ឋក៏បានដាក់ពាក្យបណ្ដឹងជាផ្លូវការស្នើសុំរំលាយគណៈបកសង្គ្រោះជាតិទៅកាន់ក្រសួងមហាផ្ទៃផងដែរក្នុងពាក្យបណ្ដឹងរបស់គណៈបកហ្វុនស៊ីមពេចបានរៀបរាប់យ៉ាងដូចនេះថាសំណើសុំចាត់វិធានការតាមផ្លូវច្បាប់តាមនីតិវិធីដើម្បីរំលាយគណៈបកសង្គ្រោះជាតិដោយយោងតាមមាត្រា6ថ្មីមាត្រា7មាត្រា38ថ្មីនិងមាត្រា44ថ្មីនៃច្បាប់ស្ដីពីវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយឧបត្ថម្ភធំដោយ website កំសាន្តអនឡាញលំដាប់ពិភពលោកដែលផ្ដល់ជូនហាងឆេងល្អបំផុតមាននៅ 188az.com Safehome Technology ការពារសុវត្ថិភាពលោកអ្នកជាមួយកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ